ព្រៃមិត្តជទីមេត្រីញាក់សាច់បាគ្រឿងអលង្ការឆនសវនារីពាកក្នុងថ្ងៃផ្ដាច់ត្រត់មានតម្លៃរាប់ម៉ឺនដុល្លារបាទបាអ្នកគាំទ្រផ្ដុសការចាប់អារម្មណ៍នឹងភ្ញាក់ឲ្យមែនតែនបានៅលើបណ្ដាញសង្គមក្រោយពេលដឹងបាពីតម្លៃគ្រឿងអលង្ការរបស់គណៈកម្មការគឺតារាចម្រៀងប្រុសគិលឆនសវនារីពាកក្នុងការប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodia Idol រដូវកាលទី4 ដែលមានតម្លៃរហូតដល់រាប់ម៉ឺនដុល្លារបាទខណៈម្ចាស់មានបានទៅលើប័យកជនតូចច្រឡាំងវ័យ25ឆ្នាំលីមតិច្មេងបាទមានតាមកំណើតមកពីភូមិស្វាយមាសឃុំបុកកណៅបាទស្រុកចំការលើខេត្តកំពង់ចាមបាទនឹងជាអតីតក្មេងគ្រៀកគោក្នុងត្រកូលគ្រួសារអ្នកក្រខ្សត់បាទដោយឪពុកជាអ្នកដឹកសារនៅសាលារៀនឯកជនមួយកន្លែង ក្នុងខេត្តកំពង់ចាមបារីឯងម្ដាយវិញជាសន្តិសុខនិងជាអ្នកលុបអីវ៉ាន់ចាប់ហួយនៅកំបូលផងដែរបាទជាការពិតណាស់នារីបាទសំតោបាទជាការពិតណាស់បាទរាត្រីនារីត្រីយប់ផ្ដាច់ព្រាត់នៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកខេមរៀអាយដលរដូវកាលទី4ដែលបញ្ចប់ទៅដោយរលូនបាននឹងក្រិតក្រំបំផុត ដោយម្ចាស់ចៃលីភីកាន់ពៀនបានទៅលោកបេតិជនលឹមតឹកម៉េងក្នុងចំណោមគូប្រកួតចំនួន4រូបទៀតដែលជាលំដាប់រងមានដូចជាថុលសុភិតិនាងតាវីននិងលោកគ្រូប៉ែតសង្ហាស៊ីមចាំពលឺមកកាលពីថ្ងៃទី28ខែសីហាកន្លងតើបើយ៉ាងណាមិញកាលពីរាត្រីវគ្គលើកពាននោះ បាទយើងសង្កេតឃើញថាការតបតែងខ្លួនរបស់គណៈកម្មការទាំង4រូបគ <tri> <tri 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 ឺសត្វមានភ <tri ាពលេចធ្លោនិងក nope ារលែង style តបតែងខ្លួនມັນចាញ់គ្នានោះឡើយបាទពលគឺមានភាពស្រស់ស្អាតខុសខុសគ្នាតែម្ដងបាទដៃឡាយក្រឡេកមកមើលគណៈកម្មការគឺលោកឈុនសវណ្ណារីឯនោះវិញបាទឃើញថា civilized high so ខ្លាំងណាស់បាទ បាទជាពិសេសមហាជនក៏សម្គាល់ទៅលើគ្រឿងអលង្ការបាទដែលលោកពៈសតស្ងតែមានតម្លៃរាប់ពាន់ដុល្លារណោះបាទមកតាមរយៈរូបភាពដែលមហាជនទទួលការចាប់អរំនឹងលွမ်းមត់គ្រប់គ្រប់គ្នាពេលដែលឃើញលោកច័ន្ទសវណ្ណរាជពៈចិញ្ចៀនបាទពៈគ្រឿងអលង្ការបាទសតតែសតស្ងតែមានតម្លៃខ្ពស់កប់ពោកនោះ រោមមានដូចខ្សែកពេជ្រមានតម្លៃបាទ20000 900ដុល្លារបាទខ្សែដៃមានតម្លៃ7800ដុល្លារចិញ្ចៀនពេជ្រត្បូងខៀវមានតម្លៃ2980ដុល្លារនិងបន្តោងខ្សែក្រវ៉ាត់អសអេសវអរបាទតម្លៃ8700ដុល្លារ បាទសរុបត្រួសត្រួសគឺជាង40,000ដុល្លារឯណោះបាទបាទនេះជាតម្លៃគ្រឿងអលង្ការរបស់តារាចម្រៀងប្រុសលោកឆុនសវណ្ណរាជដែលត្រូវបានប្រភពមួយបានទម្លាយបាទបាទគូបញ្ជាក់ផងថាសម្រាប់ការពិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodia Idol រដូវកាលទី4នេះ បានខ្ល้ายជាប្រវត្តិសាស្ត្រសម្រាប់ប្រទេសកម្ពុជាទាំងមូលដែលមានចំនួនអ្នកចូលទស្សនារហូតដល់ទៅជាងកន្លះលានអ្នកបាទដោយសារតែមានបេតិកជនជើងខ្លាំង top 4បាទទាំង4រូបអាចឈော့យកបេះដូងអ្នកគាំទ្របាទបានទូតទាំងពិភពលោកដែលជារឿងអស្ចារ្យនិងជាលើកទី1ហើយដែលសម្រាប់កម្ពុជាដែលមានអ្នកគាំទ្រច្រើនលះលប់បែបនេះបាទ បងប្អូនសម្រាប់ការចូលទស្សនារបស់ព្រៃមតមកម៉ែបងប្អូនទុំជិះមុខតាទាំងអស់បានឲ្យសម្រាប់អ ઠવા តព័ត៌មាននេះគឺបិញចប់ត្រឹមបណ្ដងបាទជម្រាបលាជួបគ្នានៅវីដេអូក្រោយក្រោយទៀតបាទ